នេះចំស្ថាគារហេងផាំងតិចទៀតយើងអត់ទាន់ដឹងថាផាំងផាំងទេនេះជារដ្ឋចិនកន្លែងនេះសិតតែកន្លែងចិនលក់ដូរនេះតាមដងផ្លូវនេះគឺសិតតែជនជាតិចិនទាំងអស់បន្លាលួសរើខ្ទេចអស់ហើយមកជួរនេះរើអស់ហើយជនជាតិចិនកាត់រើកវត្តចោលមកដល់ទង់ជាតិនេះទង់ជាតិតាមមកគៀអីនេះតែ ជាចិនទងទៀតចិន ទង់ជាតិចិនដល់កន្លែងហាងនេះ ដូចដល់ឡើងហាងចិនអូចាប់ដើមរើបដើមនេះទៀតនេះឡើង រើហើយរើហើយឥឡូវអត់ទាន់មានខាងថៃណាមកអន្តរាគមន៍ឬក៏មានសកម្មភាពអីទេនៅវេលាម៉ោង1:28នាទីហើយតែខ្ញុំទៅដល់មុខទៀតខ្ញុំគិតថាថៃវានៅខាងកាស៊ីណូលើវាមើលអត់ទាន់ឃើញឬក៏យ៉ាងម៉េចអត់ទាន់ដឹងទេខ្ញុំមើលសិនមើលជាក់ស្ដែងសិន នេះរើនេះពងរើ អានេះរើទៀតអើតែមកជួរនេះទាន់នេះ នេះជាសកម្មភាពទាហានថៃដែលរើបន្លាលួសនៅថ្មដានៅខ្សែបន្លាលួសខ្សែធៀមទី2ហើយឥឡូវចិត្តហើយហើយនៅសល់តិចតួចអញ្ចឹងប្រជាពលរដ្ឋខ្មែរអាចចេញចូលមករកស៊ីបានហើយមើលទៅ មកទីក៏បានហើយ ចូល តបាយទៅបាយទៅតាមតាម បាទចូលមករួម ឥឡូវគាត់គឺដាក់ទងទៀតកំជួទងទៀតទងទៀតចិន ចូលទៅរួចកំពុងបាយនៅលើនេះបើ នៅលើណាចាប់ផ្លូវយើងគេដាក់10 10កំពុងមានសោយមានលបាលបាណាពីដាក់នឹង អូខេមិនដល់នេះ ដល់ចង់ ចូលមួយនេះមកតូច ខ្ញុំចាំមើលទៅយកទៅកាត់ទៅយកទៅនិយាយ ចង់ឆ្នាំតែដាក់ចូលចង់ឆ្នាំ នេះ ចង់ឆ្នាំចង់ភ្លើងយល់តែខាងតាយើងទៅតាមនឹងសោះ ពូនេះខ្ញុំរំទេសួរទៅមកទៀតផ្លូវភ្លើងមកចូល យកហ្មងអត់បានរួចផង បាទទៀតឆេបចោលទៀតពីស៊ីមក។